rap suon sot sa dai jeung bakaot na tam sala rien keu vie pdal sara pyaoch samkhan dol kuma pisan keu che somphara rue ko jeung tha che thom thien muoy samrap kru knong ka bongrien namrien oy sa ngie yol jeung avai dai puok ke ban rien na knong thnak ja kalai ni mon men tha kamvithi siksa bok khang gasuong dai mien srap ning mon lo jeung mien lo pon tae ni kran dai jeung mon thaem dambei oy kan dai ngie sruom knong ka pyol sa oy totuol ban yol na me rien muoy muoy kan tae chbas ពីត្រឹមស្ដីនៅក្នុងថ្នាក់រួចចាប់ហើយគឺយើងនាំសាស្ត្រទៅសុនទេសាយើងអាចបែងចែកជាក្រុមបែងចែកជាដៃគូក៏បានដើម្បីសាស្ត្រស្វែងយល់ពីដំណាំឬក៏ប្រភេទនៃរុក្ខជាតិផ្សេងៗនៅសុនទេសាព្រោះតែពីយើងចូលក្នុងសុនទេសាចាប់ហើយយើងអាចមានកន្លែងអង្គុយក្នុងសុនទេសាយើងអង្គុយដើម្បីយើងប្រមូលទិន្នន័យនេះទាំងអស់គ្នាក្នុងសុនទេសាគាត់រៀននៅក្នុងថ្នាក់ពេលខ្លះគាត់រៀននៅទ្រឹស្ដីគាត់មិនបានជ្រួតជ្រាបទា
ประมาณมวยสัปดาห์ตาเวียนกับปัวปนาเนี่ยก็อายุแมดบวกตื้อทั้งกับปัวออกมาเรียนปีซองดิแมดหรือก็มิลิแมดก็อายุแมดดังบวกบ้านเมริณาได้จบตึกน้องเตี้ยบ้ายังอายุบรรลัยปีขนมซุ้นนำไปตึกจำอันในทางเตี้ยบ้ายศึกษาខ្ញុំមានសំណើថាទីតាំងពីរយ៉ាងអមែនទេទៅពេលដែលអ្នកគ្រូជួយកិច្ចការងារជាស្ដាយក្នុងផ្ទះបាយពេលដែលគ្រូរៀបចំក្រុមជំនាញចៅអាចដួលប៉ះគ្នាត្រូវលើកលើឬក៏មួយក្បាច់ឬក៏អីអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យអ្នកគ្រូសូមគ្រូភ្លេចសភៅណែនាំយកតងកម្មវិធីសួរសកសាណាពីតំបងឡើយមុននឹងបានអាហារមួយចានឧទាហរណ៍ថាឆាតកូនប្រេងខ្យងតែមុននឹងបានឆាតកូនប្រេងខ្យងមួយចានគាត់ត្រូវចាប់ផ្ដើមពីអីខ្លះតាំងពីធ្វើដីគ្រួមគ្នាពេលដែលដើមហើយគាត់យកទៅចម្អិនមុននឹងបានចម្អិនរមបានចេញជាអាហារមួយចានគាត់ដឹងពីប្រវត្តិតាំងពីចាប់ផ្ដើមរហូតដល់ចប់ពេលដែលគាត់ចម្អិនគាត់មានសភៅគាត់ត្រាតាំងពីចាប់ផ្ដើមរហូតដល់បញ្ចប់ធ្វើឲ្យគាត់ទទួលបានចំណេះដឹងទាំងបំណិនជីវិតហើយនឹងរីកចម្រើនផ្នែកខាងភាសាមកគាត់ផងដែរចាម៉ែម៉ែនឹងជួយដែរមានខាងក្រុមម៉ែម៉ែគំរូយើងនឹងជួយឲ្យម៉ែម៉ែនោះផ្សព្វផ្សាយកូននឹងធ្វើការនៅផ្ទះជួយធ្វើដូចថាដាំដំណាំនៅផ្ទះតែសាលាធ្វើរំិចដាំរំិចដល់ពេលទៅដល់ផ្ទះកូនធ្វើលើករោងតាមបានចាជិះច្រើននៅបានតែមួយរោងចាឬក៏មកគុំឬក៏មកដើមឲ្យរៀនដាំដំណាំចាដូចថាគ្រូណាគេចេះឬក៏មានដើមឯដាចេះចេះមកយើងរួមគ្នាថាធ្វើម៉េចឲ្យបានស្អាតដាំត្នេះឬដាំខណេះត្រូវមកលប់ឬត្រូវក្តៅនេះកម្មវិធីសហប្រតិបត្តិការជាមួយអង្គការក្រៅរដ្ឋាភិបាលរបស់ប្រទេសអូស្ត្រាលីហៅកាត់ថា ANCP និងអង្គការផ្លេតអន្តរជាតិអូស្ត្រាលីកម្មវិធីសួនសិក្សាកំពុងអនុវត្តនៅតាមសាលាបឋមសិក្សាចំនួន15ក្នុងខេត្តសៀមរាបនិងខេត្តស្ទឹងត្រែងគម្រោងនេះកំពុងផ្តល់ជាប្រយោជន៍ដល់ផ្ទាល់ដល់សិស្សានុសិស្សគ្រូបង្រៀននិងឪពុកម្តាយប្រមាណជាង 1,400 នាក់ដែលក្នុងនោះមានស្ត្រីប្រមាណ 64% ហើយវាក៏ផ្តល់អត្ថប្រយោជន៍ជាប្រយោលដល់ប្រជាពលរដ្ឋក្នុងសហគមន៍ជាង 5,000 នាក់ផ្សេងទៀតហើយសួនសិក្សាយើងផ្ដោតទៅលើមុខវិជ្ជាទាំង4ហ្នឹងទី1ទៅភាសាខ្មែរគណិតវិទ្យាសិក្សាសង្គមហើយនិងវិទ្យាសាស្ត្រពីមានទូទៅសាលារបស់ខ្ញុំធ្វើឲ្យការបង្រៀនរបស់ខ្ញុំមានភាពងាយស្រួលអត់បាក់ខ្ញុំឆ្នៃប្រឌិតអត់បាក់ខ្ញុំចំណាយពេលទៅគូររូបចំណាយពេលទៅកូពីឬក៏ចំណាយពេលទៅធ្វើឆ្នៃប្រឌិតទៅពេលយប់អង្គុយធ្វើវាយកមកបង្ហាញសិស្សទេគឺខ្ញុំមកដល់សាលាខ្ញុំយកសុនសិក្សាធ្វើជារបស់ទាំងអស់នោះដើម្បីឲ្យសិស្សកាន់តែយល់ច្បាស់លើមេរៀនត្រង់តែកូនមិនឃើញថាយ៉ាងម៉េចទៀតមានអាមួតអត់គាត់ចឹងហើយណែខំដឹងទៀតអត់នេះសុខភាពកូនទៅដល់ផ្ទះវាចេះជួយ
ដាំផ្លោនេះដាំបាលេជួយលាងចាននាងឆ្នាំងកូនឆ្លាតជាងមុនព្រៃកូនចេះជួយចេះនឹងសប្បាយចិត្តទី1គឺយើងចង់ឲ្យកុមារគាត់ទទួលបានចំណេះដឹងកាន់តែប្រសើរឡើងពាក់ព័ន្ធនឹងការសិក្សាទី2ចង់ឲ្យកុមារគាត់រៀនប្រកបដោយភាពសប្បាយរីករាយទី3ឲ្យគាត់មានបំណិនជីវិតមួយទៀតតាក់ទងនឹងរឿងអាហារូបត្ថម្ភមានន័យថាគាត់ញ៉ាំបន្លែស្រស់គឺជួយដល់សុខភាពរបស់គាត់ឲ្យមានការភាពប្រសើរឡើងចែកលេខមួយមើលថាប៉ុណ្ណឹងគាត់បាត់ហើយការព្យាកុំអុយដោះម៉ៅថាខ្ញុំថាថាអេត្រុបគ្រងគឺ